ទីតាំងខាងក្រោយផ្សារទំនើបជីបម៉ុងផ្លូវជាតិលេខ2បងប្អូនអរគ្នាណាម៉ូតនេះយើងបាន2បន្ទប់គេង3បន្ទប់ទឹកបងបងចុះពីផ្លូវក្រវ៉ាត់ក្រុងស៊ីជីនពីងត្រឹមតែ500ម៉ែត្រទេគឺមកដល់ទីតាំងបូរី HM Lucky Home គម្រោងទី3បងប្អូនអរគ្នាម៉ូតនេះតម្លៃពេញ39,900 promotion បង្ហើយមួយល្វែងចុងក្រោយបងប្អូនផ្លូវទី1តម្លៃត្រឹមតែ29,900ទេនៅជាប់តដីគឺយើងមានកន្លែងទទួលភ្ញៀវមួយបាទមានផ្ទះបាយមានបន្ទប់ទឹកហើយមានកន្លែងទទួលទានអាហារនៅជាប់តដីនេះតែម្ដងណាបងប្អូនបាទម៉ូតនេះធំទលាយបងប្អូនអរគ្នាណាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានទីតាំងនៅជិតពលានយន្តហោះថ្មីហើយជិត EON 3បងប្អូនបាទអាច comment ឬក៏ធ្វើការតម្លាក់លេខដែលប្រើជា Telegram បងប្អូននឹងឲ្យក្រុមការងារផ្នែកលក់របស់ Bori HM Lucky Home បាទតាក់ទងទៅបងលំអិតព័ត៌មានជូនទៅដល់បងប្អូនទាំងគ្នាណាបងប្អូនអញ្ចឹងម៉ូតនេះនៅជាន់ខាងលើគឺយើងមានរហូតដល់12បន្ទប់គេងខាងនេះបន្ទប់គេងទី1បងប្អូនអញ្ចឹងសម្រាប់បន្ទប់គេងទី1នេះគឺយើងមានបន្ទប់ទឹកស្រាប់នៅក្នុងបន្ទប់គេងរបស់គាត់តែម្ដងណាបងប្អូនងាយស្រួលគាត់ប្រើប្រាស់យកប្រឡប់ហើយខាងមុខនេះវិញបងប្អូនទាំងគ្នាខាងមុខនេះគឺជាបន្ទប់គេងរបស់មេគ្រួសារបាទគឺធំទូលាយបាទហើយមានបន្ទប់ទឹកបាទស្រាប់នៅក្នុងបន្ទប់គេងរបស់មេគ្រួសារតែម្ដងបងប្អូនទាំងគ្នាណាអញ្ចឹងបងប្អូនសូមបញ្ជាក់បងប្អូនបាទទីតាំងខាងក្រោយផ្សារទំនើបជីម៉ុង Supermarket ដោយតម្លៃត្រឹមតែ20000ជាងខ្ញុំគិតថារើអត់មានទេអញ្ចឹងសម្រាប់បងប្អូនដែលចង់បានទីតាំងល្អចុះពីផ្លូវក្រវ៉ាត់ក្រុង CGP ត្រឹមតែ500ម៉ែត្រទេគឺមកដល់ទីតាំងខាងបងប្អូនហើយអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនធ្វើការតម្លាក់លេខនៅក្នុងវីដេអូមួយនេះបាទទៅបានតម្លៃលក្ខខណ្ឌនិង promotion ពិសេសមួយនេះបាទពីខ្ញុំបាទរាវីសូមអរគុណនិងសូមជម្រាបលាបាទ។